បាទលោកលោកស្រីនេះកញ្ញាបងប្អូនទូតស្និកជនជាទីមេត្រីបានហើយគណៈពេលនេះផងដែរបាទខ្ញុំបាទក៏បានមកដល់វត្តនាងកុកបាទដែលជាទីអារាមហើយថ្ងៃនេះក៏ជាថ្ងៃពិសេសមួយផងដែរជាថ្ងៃពិសាខបូជាអញ្ចឹងបងប្អូនប្រជាពលរដ្ឋនៅខាងខេត្តកោះកុងក៏បានមកធ្វើបុណ្យយ៉ាងច្រើនអធិកធម៌ផងដែរបាទក្នុងនោះតាក់ទងជាមួយនឹងចំណល់ក៏ដូចជាកម្មវិធីរបស់យើងបានចាប់យករូបភាពបាទទិដ្ឋភាពនៅក្នុងទឹកដីនៃខេត្តកោះកុងនេះបាទក៏បានឃើញនៅចេតិយមួយនៅកន្លែងស្ពានតែម្ដងបាទអញ្ចឹងបងប្អូនខ្លះក៏តែងតែមានចម្ងល់ថាតើចេតិយនឹងជាចេតិយអ្វីហើយអ្នកណាជាអ្នកកសាងហើយក៏មានរឿងរ៉ាវយ៉ាងណានោះបាទឥឡូវនេះខ្ញុំបានមកដល់វត្តនាងកុកបាទដែលកំពុងតែជួបជាមួយនឹងព្រះគ្រូចៅអធិការវត្តតែម្ដងព្រះនាមលឹមពៅបាទអញ្ចឹងក៏សូមជួបជាមួយនឹងព្រះតេជគុណតែម្ដងបាទសូមប្រាប់តែមួយគណៈចំណងពោដល់ខាងយកវត្តមានពីបញ្ហាចៃដីខុនឆាងនេះពីព្រោះតាមពីបញ្ហាការតំណែលមកនឹងជាសការៈរបស់ញាតិញោមពុទ្ធបរិស័ទដែលគេអាចគោរពបូជាពីព្រោះអីគាត់ជាមនុស្សកាលពីដើមឡើយដែលយើងដែលកើតមិនទាន់ទាំងអស់គ្នាដែរហ្នឹងណាក៏ប៉ុន្តែគាត់តែឃើញតំណែលហ្នឹងក៏ចេះតែគោរពបូជារវាងហ្នឹងទៅខែចៃដីហ្នឹងជាកន្លែងខុនឆាងហើយរីឯកន្លែងតតសីមកកន្លែងទៀតនៅក្បែរភូមិនាងកុកក្រោមហ្នឹងគឺជាកន្លែងរបស់ខុនផែនខ្ញុំបានឆ្ងល់ថាហេតុអ្វីបានជាគេត្រូវធ្វើនៅកន្លែងក្នុងទឹកអញ្ចឹងនេះគុណពោពីព្រោះអីអានេះបើតាមការពិតនឹងបើយើងនិយាយពីដើមមកជាកន្លែងទៅនេះជាកន្លែងផែសម្រាប់សំចតទូកឬមួយសម្រាប់សំចតអាសពៅដែលធំធំកាលពីព្រោះពីដើមឡើយមកណាជាផ្លូវជាចេញចូលរបស់គាត់នៅទីនេះដូច្នេះដែលពីគាត់ស្លាប់ទៅហើយគឺត្រូវតែយកអាទីនឹងជាមកធ្វើជាកន្លែងសក្ការៈដើម្បីរំលឹកគុណដល់គាត់ពោដូច្នេះបានជាគេធ្វើចេតិយនេះតំណាងឲ្យគាត់នឹងថាចាំទៅកន្លែងនឹងតែម្ដងបាទហើយតាមតែកណាបានមើលតាមរូបភាពបំៃមិញតាមជីរថយន្តមកឆ្លងកាត់នេះឃើញចេតិយនេះទើបតែសាងសង់ទេឬមួយយ៉ាងណាអរគុណចេតិយនឹងវាមានចេតិយតាំងពីដើមឡើយមកក៏ប៉ុន្តែការបែកនឹងបាក់កាលពីសម័យពលពតហើយនឹងក្រោយពីឆ្នាំ79មកនឹងក៏មានខាងមានតប៉នដែលគាត់ខាងយោធានឹងក៏គាត់កុំមកកសាងសារជាថ្មីឡើងទៅវិញបាទចឹងមានបងប្អូនខាងប្រជាពលរដ្ឋជាពិសេសបងប្អូននៅខាងកោះកុងនេះគាត់ទៅគោរពសក្ការៈកន្លែងនឹងដែរទេគឺបងពោកន្លែងនឹងជាកន្លែងសក្ការៈបញ្ញាញោមពុទ្ធបរិស័ទគ្រប់រៀងរាល់ឆ្នាំមួយឆ្នាំម្ដងឬមួយអ្នកដែលធ្វើដំណើរទៅមកហ្នឹងមានបុណ្យប្រចាំចាំឆ្នាំបងប្អូនដែលយើងនៅខាងក្រមដុំក្បាលស្ពានហ្នឹងគេធ្វើរាល់រៀងរាល់ឆ្នាំកណាបានអញ្ចឹងគឺខ្ញុំកណាក៏សូមអរគុណហើយអញ្ចឹងគឺបានដឹងហើយលោកសីទីកញ្ញាគឺថាចេតិយនេះគឺជាចេតិយរបស់ខុនឆាងមែនទេនេះគុណបានជាទីសក្ការៈរបស់បងប្អូននៅខាងទឹកដីនៅខេត្តកោះកុងតែម្ដងបានហើយអរគុណហើយចំពោះព្រះគុណហើយសម្រាប់ព្រះគុណផ្ទាល់ចង់ផ្ដាំផ្ញើដល់បងប្អូននៅកំពង់ទស្សនាក៏ដូចជានៅខាងនេះសមុទ្រនេះណាខ្លះដើម្បីឲ្យចូលរួមក្នុងការជួយកសាងឬក៏យ៉ាងណាមួយនៅខាងវត្តនាងកុកតែម្ដងអាត្មានឹងក៏សូមអំពាវនាវតាំងពីរាជរដ្ឋាភិបាលក្តីសហគមន៍ជាតិនិងអន្តរជាតិក្តីណាញាតិញោមពុទ្ធបរិស័ទនៅពាក់ព័ន្ធនៅខាងនីសមុទ្រក្តីនៅក្នុងប្រទេសក្តីក៏សូមឲ្យនាំនេះជួយកសាងនៃពុទ្ធសាសនាមិនថាតែវត្តនាងកុកទេវត្តទាំងឡាយដែលជាង3000វត្តនៅក្នុងប្រទេសកម្ពុជាណាក៏សូមឲ្យនាំនេះជួយកសាងពុទ្ធអារាមពុទ្ធសាសនានេះឯងអ្នកបណ្ដោះនៃវប្បធម៌អរិយធម៌អសរសាស្ត្ររបស់ខ្មែរយើងដែលបានបន្សល់ទុកតាំងពីជំនាន់អាណានិគមបារាំងមកម្ល៉េះបាទខាងវត្តនេះក៏ផ្ទាល់មានត្រូវក៏ដូចខ្វះខាតឬក៏មានចំណែកណានៃការកសាងទៅទៀតនេះពីបញ្ហាការចំណែកនៃការកសាងខ្វះខាតច្រើនដូចជាពិសេសបំផុតខ្វះខាតការកសាងបន្តទៅទៀតនឹងធ្វើសារជាថ្មីដូចជាអំពីបញ្ហាប្រែតបាទធ្វើជាលក្ខណៈនេះដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងឲ្យស្គាល់នៃបាបរឿងបាបនិងបុណ្យគុណនិងទោសនៅក្នុងវិស័យពុទ្ធសាសនាហើយជាម្យ៉ាងបើសិនណាជាមនុស្សម្នាទាំងឡាយណាដែលបានជ្រាបអំពីបញ្ហាការបាបបុណ្យគុណទោសនឹងហើយរាជរដ្ឋក៏អាចកាត់ជួយកាត់បន្ថយមកចំណែកដល់រដ្ឋាភិបាលមិនឲ្យមានផលវិបាកអំពីបញ្ហាណែនាំមនុស្សនិងបងប្អូននានាសម័យក្រោយកុំឲ្យភ្លើតភ្លើនអសិលធម៌អ្វីដែលខុសផ្លែកប្រជាវិបបីនេះពុទ្ធសាសនាផងពុបីនេះខ្មែរយើងផងខ្មែរក៏សូមជំនួយពរក៏សូមអរគុណយ៉ាងខ្លាំងចំពោះជំនួយពរបាទលោកនេះកញ្ញាប្រិមមជាទីមេត្រីឥឡូវនេះក៏បានជ្រាបហើយអំពីប្រវត្តិខ្លះៗអំពីតកតងអំពីចិត្តដីដែលបងប្អូនតែងតែមានចម្ងល់បាទជារឿយរឿយឥឡូវនេះកម្មវិធីរបស់យើងបាននាំអារម្មណ៍របស់លោកអ្នកបាទគឺថាយ៉ាងច្បាស់ហើយនៅក្នុងទស្សនវិជ្ជានិងរូបភាពពិតៗតែម្ដងបាទឥឡូវនេះនឹងតាមដាននៅសកម្មភាពជាបន្តទៀតក៏ដូចជាទស្សនវិជ្ជាបែកម្មវិធីរបស់យើងក៏ដូចជាក្រុមការងាររបស់យើងបានចុះទៅផ្ទាល់នៅក្នុងទឹកដីនៃខេត្តកោះកុងជាបន្តទៀតបាទ